្រធានសហព័ន្ធកីឡាអាស៊ីក្រិចបានចុះអនុស្សរណៈជាមួយនឹងសហព័ន្ធប្រដាល់គុនខ្មែរដើម្បីផ្សព្វផ្សាយគុនខ្មែរទៅកាន់ពិភពលោកប្រធានសហព័ន្ធកីឡាអាស៊ីក្រិចបានចុះអនុស្សរណៈជាមួយនឹងសហព័ន្ធប្រដាល់គុនខ្មែរដើម្បីផ្សព្វផ្សាយគុនខ្មែរទៅកាន់ពិភពលោកនេះបើតាមលិខិតរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរដែលបានចេញផ្សាយនៅថ្ងៃទី10ខែមករាឆ្នាំ2023នេះតាមរយៈ Facebook ផ្លូវការរបស់ប្រធានសហព័ន្ធកីឡាអាស៊ីក្រិចជាមួយគ្នានេះដែរលោកហាក់សុកហេងនិងលោកអឹមស៊ីវថាក៏បានបង្ហោះផ្សាយនៅរូបភាពដែលមានវត្តមានរបស់អាយដាមវ៉ាសុធាស្វាមីរបស់លោកជំទាវអុកញ៉ាជូមានអគ្គនាយិកាក្រុមហ៊ុន Town Group និងលោក Tommy Kim ទីប្រឹក្សាទូរទស្សន៍ Town ជាមួយនឹងប្រធានសហព័ន្ធកីឡាអាស៊ីក្រិចអង្គុយតុរួមគ្នាអមជាមួយនឹងលិខិតចុះអនុស្សរណៈរវាងប្រធានសហព័ន្ធកីឡាអាស៊ីក្រិចនិងអាដាមឧត្តមស្នីឯកតែមើលប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរលោកអឹមស៊ីវថាផលិតករកម្មវិធីប្រដាល់នៅសង្វៀន Town បានសរសេររៀបរាប់ថានេះគឺជាការខិតខំប្រឹងប្រែងរបស់ស្ថានីយ៍ទូរទស្សន៍ Town និងសហព័ន្ធកីឡាប្រដាល់គុនខ្មែរជំរុញគុនខ្មែរផ្សព្វផ្សាយទៅកាន់ពិភពលោកឥឡូវនេះសហព័ន្ធកីឡាប្រដាល់នៅប្រទេសក្រិចក៏បានទទួលស្គាល់គុនខ្មែរនិងជួយផ្សព្វផ្សាយគុនខ្មែរទៅកាន់ប្រទេសក្រិចនិងពិភពលោកដោយផ្ទាល់សូមជម្រាបជូនដែរថាការពិពេថ្មីៗនេះនៅក្នុងសន្និសីទសារព័ត៌មានសម្ពោធកម្មវិធី Work ប្រដាល់គុនខ្មែរប្រចាំប្រទេសរដូវកាលទី2ទីប្រឹក្សាទូរទស្សន៍ថោនលោកថោមីគីមបានប្រាប់ដំណឹងល្អទៅកាន់អ្នកគាំទ្រថាគុនខ្មែរយើងកំពុងត្រូវបានអន្តរជាតិចាប់អារម្មណ៍ជាខ្លាំងតួយ៉ាងដោយខាងសហព័ន្ធកីឡាអាស៊ីក្រិចបានសូមសិទ្ធផ្សព្វផ្សាយគុនខ្មែរនៅលើឆាកអន្តរជាតិក្រោយពីបានទស្សនាកម្មវិធី Work ប្រដាល់គុនខ្មែរប្រចាំប្រទេសរដូវកាលទី1ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្រគុនខ្មែរទាំងនៅក្នុងនិងក្រៅប្រទេស។